តើញោមសាធុដោយសេចក្តីជ្រះថ្លានៅក្នុងវេលាឱកាសអ្នកខត្តរកដ៏ប្រសើរថ្លៃថ្លាពេលវេលាដែលសំគួរក្នុងពិធីបុណ្យកតញ្ញូកតវេទីចម្រើនប្រជជននៅជូនចំពោះមេដាបៃតាចាស់ព្រឹទ្ធាចារ្យក៏បានបំពេញតាំងពីល្ងាចរហូតមកដល់ពេលព្រឹកអរុណោតីពណ៌មាសពន្លឺភ្លឺស្រស់ល្អសោភាក៏ដល់កាលដល់ពេលដល់វេលាសំដែងនឹងប្រធមទេសនាក៏ប៉ុន្តែរៀងយឺតបន្តិចញោមដោយនៅជើងវត្តហ្នឹងមានកម្មវិធីហើយភ្លាមភ្លាមទៅប្រាប់អាត្មាយប់មិញណាញោមណាដល់អញ្ចឹងទៅនឹកឃើញថាអូបើអញ្ចឹងព្រលឹមហ្នឹងត្រូវទៅឆាន់នៅនោះបើឆាន់នៅនោះហើយធម្មកថាបន្តិចក៏ចេញមកបើអញ្ចឹងទៅក៏សូមទោសចាស់ផ្ដើមទៀនប្រធានផ្ដើមបនរៀងយឺតបន្តិចបើប៉ិនអីទេលោកគ្រូចាមានកម្មវិធីអីទៀតអត់អត់មានទេណាអញ្ចឹងល្មមណាញោមណាសូមអនុមោទនាបាទអញ្ចឹងទេមុននឹងសម្ដែងពធមវិសេសទេសនាខ្ញុំគណៈអាត្មាភាពចតារោធម្មាធម៌គឺពោទាំងឡាយ4ប្រការអាយុសូមឲ្យមានអាយុវែងយឺនយូរវណ្ណៈសូមឲ្យមានពណ៌សម្បល់កាយល្អសុខៈសូមឲ្យបានសុខកាយសប្បាយចិត្តពលៈសូមឲ្យមានកម្លាំងកាយនិងកម្លាំងសទ្ធាជ្រះថ្លាបណ្ដាពុទ្ធពរទាំងឡាយ4ប្រការនេះចូលកើតចម្រុងចម្រើនដល់អិសរាធិបតីម្ចាស់ផ្ដើមទានប្រធានផ្ដើមបនញោមញាតប្រុសស្រីទាំងអស់ឲ្យជាបនិស័យបនល្អខ្ពង់ពោះរស់ដោយប្រសើរទាំងអស់គ្នាសូមអនុមោទនាបើមុននឹងសម្ដែងពធខ្ញុំគណៈអាត្មាភាពក៏សូមធ្វើការខន្តីអភ័យអទោសទុកជាមុនបើអង្គខ្ញុំគណៈអាត្មាភាពអរតនីពធរបស់ព្រះដ៏មានព្រះភិក្ខមកសម្ដែងថ្លាថ្លែងបើមានពាក្យពេចន៍ខុសឆ្គំឆ្គងអក្ខរៈភាសាបាលីត្រង់សេចក្តីឬក៏ពាក្យពេចន៍មិនដឹងប្រពៃណីទំនៀមទម្លាប់ទឹកដីជ័យភូមិទីនេះយ៉ាងណានោះក៏សូមខន្តីអភ័យអទោសទុកជាមុនផងប៉ុណ្ណាសូមចម្រើនពរនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោរិកិរិយានមស្ការថ្វាយបង្គំមេនៃខ្ញុំប្រកាសណាអធោចូលមានភគវេរីព្រះដ៏មានព្រះភិអរហតោព្រះអង្គជាព្រះរហន្តសម្មាសម្ពុទ្ធទ្រង់ត្រាស់ដឹងនៅញយធម៌ទាំងពួងដោយប្រពៃចំពោះព្រះអង្គឯងតសៈអង្គនោះដោយសេចក្តីគោរពកោតក្រែងស្ងប់ស្ងែងដោយយ៉ាងក្រៃលែងសូមនមស្ការចំពោះព្រះធម៌ធម្មោតិវចនំសេដ្ឋាំធម្មោតិបត្តមុត្តមੰណដ្ឋិតេនសមੰលោកេអញ្ញាសោតរសាយនំពាក្យថាប្រធមជាពាក្យដ៏ប្រសើរបំផុតបទថាប្រធមជាបទដ៏ពងពោះបំផុតពាក្យនឹងបទដតីដែលពិរោះស្មើដោយត្រជាពាក្យនឹងបទនេះក្នុងលោកមិនមានឡើយតាមបិធម្មេរតនំបណៃតាំងកៅគឺប្រធមដែលជាកៅដ៏ដងឧត្តមសូមអនុមោទនាសង្ឃោតិវចនំសេដ្ឋាំសង្ឃោតិបត្តមុត្តមੰណដ្ឋេតេនសមੰលោកេអញ្ញាសោតរសាយនំពាក្យថាប្រសង្ឃជាពាក្យដ៏ប្រសើរបំផុតបទថាប្រសង្ឃជាបទដ៏ពងពោះបំផុតពាក្យនឹងបទដតីដែលពិរោះស្មើដោយពាក្យនឹងបទនេះក្នុងលោកមិនមានឡើយតាមបិសង្ឃេរតនំបណៃតាំងកៅគឺប្រសង្ឃដែលជាកៅដ៏ដងដំសូមអនុមោទនាការគោរពការបូជាចំពោះគុណព្រះពុទ្ធមានដៃជះបូជាចំពោះពធមានបញ្ញាបូជាប្រសង្ឃមានភោគទ្រព្យដល់អំណាចនៃការគោរពនិងបូជាថ្ងៃនេះសូមឲ្យអិសរាធិបតីប្រុសស្រីទាំងអស់ មានដៃចាក់បនបារមីខ្ពង់ពោះប្រសើរថ្លៃថ្លាឧត្តមសូមឲ្យទៅកន្លែងណាកន្លែងណីនោះមានបារមីតាមថែរក្សាគ្រប់ទិន្ទវារាត្រីទាំងប្រុសទាំងស្រីទាំងអស់គ្នាញោមសូមអនុមោទនាបូជាប្រធัวឯណោះវិញមានបញ្ញាបញ្ញានឹងណាបញ្ញាវៀងវៃបញ្ញាអស្ចារ្យបញ្ញាខ្លាំងក្លាបញ្ញាមុតស្រួចជាពិសេសក្នុងបច្ចុប្បន្ននេះបញ្ញាដោះស្រាយបញ្ញាយ៉ាងណានឹងឲ្យប្រសើរឲ្យខ្ពង់ឲ្យខ្ពស់ឲ្យរស់ឲ្យប្រពៃឲ្យថ្លៃថ្លាឧត្តមចាប់ពីពេលនេះតរៀងទៅមានបញ្ញាប្រសើរទាំងអស់គ្នាសូមអនុមោទនាញោមបើការបូជាប្រសង់នោះក៏មិនឆ្ងាយដែរបូជាប្រសង់រមែងបាននៅភោគទ្រព្យញោមបូជាប្រសង់មានភោគទ្រព្យភោគទ្រព្យនឹងយ៉ាងណាទៅភោគទ្រព្យនឹងណាទ្រព្យសម្បត្តិបើទ្រព្យសម្បត្តិមាសពេជ្រកែវកងបន្ទុសូរកាហើយមិនចាំបាច់ដល់ឯណាច្រើនក៏គិតថាទ្រព្យសម្បត្តិស្ដុកស្ដំមានផ្ទះសម្បែងមានសម័យកាលគេសបោអីឲ្យយើងសបោនឹងទៅសម័យកាលគេត្រូវការអីឲ្យយើងមានរបស់នោះដែរទៅឧទាហរណ៍ថាសម័យកាលនេះគេមានចង់ណាមានឡានមានម៉ូតូឲ្យយើងមានឡានមានម៉ូតូមានរបស់របរហោហៀមានទ្រព្យសម្បត្តិស្ដុកស្ដំនៅក្នុងវងត្រកូលហើយត្រកូលចាប់ពីពេលនេះទៅឲ្យញោមញាតប្រុសស្រីមានត្រកូលខ្ពង់ពោះត្រកូលប្រសើរត្រកូលស្ដុកស្ដំគ្រប់ជប់ជាតិគ្រប់គ្រប់ពេលគ្រប់គ្រប់វេលាសូមអនុមោទនាបើហើយសូមចម្រើនពរដល់ញោមញាតប្រជាពុទ្ធបរិស័ទម្ចាស់ផ្ដើមទានប្រធានផ្ដើមបុណ្យលោកគ្រូអាចារ្យចាស់ព្រឹទ្ធាចារ្យអាជ្ញាធរដែនដីទាំងអស់គ្នាប៉ុណ្ណាហើយលើកទី1ឯងញោមបានមកសម្ដែងពធនៅទីនេះហើយអញ្ចឹងទេអ្នកនៅទីនេះសិតសឹងតែជាណាអ្នកមាននៅសទ្ធាជ្រះថ្លាហើយមិនតែប៉ុណ្ណោះទេថ្ងៃនេះបានដាក់មេក្រោលើករោងឯណាកិច្ចកម្មវិធីបន់ប្រប៉ុណ្ណានៃគឺបន់ណាកតញ្ញូកតវេទីនិងចម្រើនព្រះជន្មជូនចំពោះមេដាបៃតាចាស់ព្រឹទ្ធាចារ្យនៅក្នុងនោះដែរមានឧបាសិកាញ៉ែមហៈបើឧបាសកញ៉ែមហ៊ានហានណាបើញ៉ែមហានបើនឹងឧបាសិកាយិនដានីហៅយិនបើឧបាសិកាយិនដាលីឧបាសកញ៉ែមសុផាតនិងឧបាសិកាឌីសាមេតបើឧបាសិកាញ៉ែមឡនបើដែលសិតសឹងតែជាព្រះរស់សិតសឹងតែព្រឹទ្ធាចារ្យសិតសឹងតែជាបុគ្គលគួរគោរពញាតិញោមធ្លាប់ឮពាក្យមួយគេថាបុគ្គលគួរគោរពយ៉ាងណាទៅបើបុគ្គលគួរគោរពបូជាបើបុគ្គលគួរឲ្យគោរពបូជាគឺមេដាបៃតាព្រះអរហន្តរបស់កូនកូនប្រុសកូនស្រីទៅកន្លែងណាកន្លែងណីបើនឹកគុណមេដាបៃតាអត់សច្ចទេកូនប្រុសកូនស្រីរស់នៅជាមួយមេដាបៃតាគោរពបូជាប្រតិបត្តិមេដាបៃតាកូននោះមិនចេះសច្ចទេកូននោះចេះតែថ្លៃថ្លាកូននោះចេះតែខ្ពង់ពោះចឹងទៅបើហើយមិនតែប៉ុណ្ណោះទេអ្នកផ្ដើមបុណ្យបើគឺមានលោកហានឧត្តមនិងភរិយាព្រមទាំងបតអ្នកស្រីហានវិជាណាលោកហានណាវិរៈនិងភរិយាកញ្ញាហានភក្តីលោកហានសិរីវឌ្ឍនៈនិងភរិយាបើឈ្មោះប្រុសប្រុសណាញោមណាបើណាលោកជួនសំណានិងភរិយាណាអ្នកស្រីជួនសៅរីនិងស្វាមីលោកហង្សវិរៈនិងភរិយាលោកនឹមណាទីឡូនិងភរិយាលោកសូរននិងភរិយាអ្នកស្រីនឹមសុភានិងស្វាមីណាឧបាសិកាសុនគីបើកញ្ញាញ៉ែមសុផលប៉ុណ្ណាពិធីបុណ្យនេះប្រារព្ធធ្វើនៅថ្ងៃសៅរ៍12កើតបើខ្នើឆ្នាំម្សាញ់សប្តាហ៍ស័កពុទ្ធសករាជ2569 ត្រូវនឹងថ្ងៃទី28 29ខែ23កុម្ភៈ29មិនិនាបាទនឹងធ្វើបន់ម្ដងបាន2ខែហ្មងណាញោមណោះបាទសាធុហើយណាអីណាញោមបាសិកាញ៉ែមហាក់ណាញោមណោះហ៎អូបបាសកញ៉ែមហានអូញោមហ៎នៅឈ្មោះកូនកូនហ្នឹងប្រហែលជាញោមអ្នកដាក់ឲ្យមើលទៅណោះនេះឈ្មោះប្រុសប្រុសបឈ្មោះល្អណាឈ្មោះសិតតែមានអត្តន័យណាញោមណាឈ្មោះខ្មែរអានមកគឺមានអត្តន័យតែម្ដងបនេះកូនណាហានឧត្តមអីហ្នឹងគឺចេញមកសិតតែដងឧត្តមពងពោះប្រសើរណាវិជាហ្នឹងឈ្មោះសិតតែព្រោះរបស់ខ្មែរយើងបើមិនមែនដូចឥឡូវទេចេញមកសិតតែអីណាអីកាត់អស់ហើយបើអត្តសញ្ញាណអត្តសញ្ញាណខ្មែរបើគឺមានតាំងពីឈ្មោះបើមានតាំងពីការរស់នៅមានតាំងពីរបៀបរបបហើយពិភពលោកគេអត់មានរបៀបរបបដូចយើងទេបាទគេអត់មានប្រពៃណីវប្បធម៌ដូចយើងទេគឺមានតែយើងទេណាញោមបាទហើយពិភពលោកក៏គេអត់មានសំនៀងដូចយើងដែរបាទសំនៀងឈ្មោះណាអត់មានទេហើយបើគេអត់មានយើងនាំគ្នាយកសំនៀងយើងទៅដូចគេអស់យូរយូរអាសំនៀងខ្មែរអត្តសញ្ញាណខ្មែរហ្នឹងវាបាត់អស់ណាញោមបាទហើយថាទេវាមិនអីទេបដិជគុណថាទេណាញោមជាតិមួយរស់បានដោយសារអីប្រទេសមួយដល់ឲ្យឈ្មោះថាសញ្ជាតិខ្មែរគឺមានអត្តសញ្ញាណច្រើនបាទរបៀបខ្មែរយ៉ាងម៉េចរបៀបខ្មែរអត់មានប្រទេសណាធ្វើបានដូចទេបាទនេះម្ចាស់ផ្ដើមបន់នឹងខ្សែជូនកុមារដល់ចាស់ចាស់នេះឃើញពៀនាគ្រប់គ្នាមែនទេញោមពិភពលោកមានប្រទេសណាដែលពៀនាកុមារចឹងទេអត់មានទេហើយយើងបោះបង់អានឹងចោលមិនគេហ៎បាទហ៎មានក្បិនមានហូលមានប្រមួងមានអាវប៉ាក់អីចឹងទេថាអត់មានទេបើមានតែខ្មែរយើងទេបាទឃើញទេប្រសើរណាស់ញោមណាហើយម្ចាស់ផ្ដើមបន់ទាំងអស់គ្នាថ្ងៃនេះណារៀបចំតាំងពីវងត្រកូលមានឈ្មោះប្រពៃណីបែបបទតាមខ្មែរយើងហើយបើភ្លេងពិនពៀតរបៀបរបបកិច្ចកម្មវិធីបន់មានតែស្រុកខ្មែរយើងទេញោមមិនបាច់ចាំនិយាយអីតែស្រុកសៀមស្រុកយួនពិធីបន់មានភ្លេងពិនពៀតពិធីបន់មានបែបបទដូចយើងទេអត់ទេបើស្រុកគេកាន់ពុទ្ធសាសនាដូចគ្នាក៏ប៉ុន្តែជួនកាលគេមុនលោកមកតាមមួយពេលទេបើគេមុនមកពើបគេចង្ហាន់លោកទៅបាត់គេអត់មាននមស្ការអត់មានអីដូចយើងបែបបទប្រពៃណីទំនៀមទម្លាប់យើងអត់ទេបើអត់ទេអញ្ចឹងទេកិច្ចកម្មវិធីអាត្មាក៏ចម្រើនពរដល់គ្រូអាចារ្យដែរណាម្ចាស់ផ្ដើមទានប្រធានដើមបន់ញោមញោមដែលមានលទ្ធភាពធ្វើបន់ណាបើបើគ្រូអាចារ្យគាត់ធ្វើរៀងវែងធ្វើតាមប្រពៃណីអីគួរសบายចិត្តទៅកុំឲ្យខឹងអាចារ្យអូអាចារ្យនេះវែងណាអាចារ្យនោះបែបបត់ច្រើនណាអាបែបបត់នឹងឯងជាខ្មែរណាញោមណាអាបែបបត់នឹងជាប្រពៃណីអាបែបបត់នឹងជាវប្បធម៌បាទអញ្ចឹងគឺល្អណាស់ហើយកម្មវិធីបន់ថ្ងៃនេះប្រពទៅតាមព្រះពុទ្ធសាសនាផងតាមប្រពៃណីផងហើយខ្មែរយើងនេះណាញោមល្អណាស់បើទាំងសម្លៀកបំពាក់ទាំងប្រពៃណីទាំងវប្បធម៌ទាំងកេមរតកថ្លៃថ្លាណាស់ពិភពលោកគេឆ្ងល់ថាខ្មែរហ្នឹងគេអត់ជឿណាញោមគេមកសិក្សាអង្គរវត្តគេមកសិក្សាពីវប្បធម៌គេមកសិក្សាពីប្រពៃណីខ្មែរយើងគេអត់ជឿគេឃើញថាមុខខ្មែរអញ្ចឹងសោះអីក៏ប្រកែម៉េះគេអត់ជឿថាខ្មែរនឹងធ្វើអង្គរវត្តបានគេអត់ជឿថាខ្មែរនឹងមានប្រពៃណីល្អអីយ៉ាងហ្នឹងគេអត់ជឿថាខ្មែរនឹងមានវប្បធម៌ល្អគេអត់ជឿញោមបាទបណ្ឌិតពិតខ្មែរយើងវាអស់ចាអញ្ចឹងណាញោមណា ណាពូជអ្នកប្រយុទ្ធប្រយុទ្ធអីគេប្រយុទ្ធទាំងសេចក្តីល្អប្រយុទ្ធទាំងបុណ្យប្រយុទ្ធទាំងទានប្រយុទ្ធទាំងស្មារតីបាទពូជអ្នកខ្លាំងអញ្ចឹងបាទឲ្យញោមញាតិពុទ្ធបរិស័ទទាំងឡាយបាទកម្មវិធីបុណ្យនេះតកតងជាមួយនឹងចម្រើនព្រះជន្មចម្រើនព្រះជន្មក្នុងព្រះពុទ្ធសាសនាក៏លោកមានសម្ដែងតែចម្រើនព្រះជន្មក្នុងទីនេះចង់សំដៅដល់ការលើកដំកើងខ្ពង់ខ្ពស់ណាឬក៏ថាអភិសេកចឹងទៅក៏បានដែរញោមបាទពុទ្ធធៀបចម្រើនព្រះជន្មនេះលើកឲ្យខ្ពង់ខ្ពស់ឲ្យថ្កុំឲ្យថ្កើងវចនានុក្រមខ្មែរយើងពុទ្ធាពិស័យក៏ខ្ពង់ខ្ពស់ថ្កុំថ្កើងដូចគ្នាប្រែមកដូចគ្នាដល់ពេលចម្រើនព្រះជន្មនេះប្រែមកថាលើកឲ្យខ្ពស់ឲ្យថ្កុំឲ្យថ្កើងឲ្យវែងបាទឲ្យមានព្រះជន្មវែងឲ្យមានព្រះជន្មប្រសើរឡើងឬក៏ថាពពួកអមនុស្សព្រាយបិសាចឯណានេះមួយចង់មកកាច់ផ្ដាច់ផ្ដិលបាសកណាម្នាក់ប៉ុន្តែកូនចៅថ្ងៃនេះបានធ្វើបុណ្យចម្រើនព្រះជន្មហើយពពួកអមនុស្សទាំងឡាយនោះអត់អាចមកទៀមទាយកជីវិតបានទេព្រោះម្ចាស់ផ្ដើមទានប្រធានផ្ដើមបុណ្យកូនគាត់សិតតែជាអ្នកប្រកបដោយព្រហ្មវិហារធម៌ប្រកបដោយកតញ្ញូកតវេទីបានធ្វើបុណ្យចម្រើនព្រះជន្មឲ្យឪពុកឲ្យអ្នកម្ដាយនឹងមានព្រះជន្មវែងយឺនយូរបាទបើមួយទៀតគេថាចម្រើនព្រះជន្មនេះធ្វើឲ្យកើនលោកកើនទ្វេដងឲ្យច្រើនទ្វេដងអត់ប្រើលេខដកទេគឺប្រើលេខគុណឬក៏ប្រើលេខបូកបាទអញ្ចឹងទេឲ្យញោមញាតិប្រជាពុទ្ធបរិស័ទម្ចាស់ផ្ដើមទានណាអ្នកដែលគេធ្វើចម្រើនព្រះជន្មហ្នឹងឲ្យមានព្រះជន្មវែងយឺនយូរប៉ុណ្ណាសូមអនុមោទនាចង់បានព្រះជន្មវែងទេញោមនេះសោចសោចហ្នឹងប្រហែលជាចង់ហើយទោះបីមិនហ៊ានឆ្លើយក៏ចង់ដែរហើយខ្ញុំកណាហ្នឹងមិនមែនចង់បានយកទៅណាទេចង់បានព្រះជន្មវែងនឹងនៅមើលថែកូនប្រុសស្រីឃើញទេញោមទឹកចិត្តឪពុកម្ដាយពេលដែលគាត់ចង់បានបញ្ជូនវែងសួរតែគាត់ចង់បានបញ្ជូនវែងនឹងដើរលេងមើលគេមើលឯងហ៎អត់ទេរឿងដែលគាត់ចង់បានបញ្ជូនវែងទី1ចង់បានបញ្ជូនវែងនៅមើលថែកូនចៅប្រុសស្រីព្រហ្មវិហារធម៌របស់ព្រះរស់យ៉ាងដូចនេះញោមយ៉ាងចឹងហ្មងបាទហើយឪពុកម្ដាយជាអ្នកមានគុណដ៏ប្រសើរអ្នកខ្លះគេលើកทั้งមេដាបៃតាចេះចោះអីរឿងរបស់គេប៉ុន្តែព្រះពុទ្ធសាសនាលោកសម្ដែងថាមេដាបៃតាមានគុណណាស់បាទតែយើងមកជាតិនេះអត់អាចសងគុណមេដាបៃតាបានទេញោមណាថាអេចង់សងគុណមេដាបៃតាមើលសងតាមរបៀបណាអត់ចេញទេណាញោមឪពុកម្ដាយបង្កើតយើងមកណែបង្កើតសាច់បង្កើតឈាមបង្កើតសរីរៈរាងកាយឲ្យคล้ายទៅជារូបមនុស្សគេហើយញោមចង់សងវិញសងតាមរបៀបណាណាកាត់សាច់ជូនគាត់វិញហ៎បាទកាត់ដៃកាត់ជើងកាត់អីបូជាខ្លួនឯងនឹងជូនគាត់វិញហ៎ក៏នៅតែមិនបានបាទយើងមានសពថ្ងៃហ្នឹងរូបរាងកាយផងយើងដែលអាចឈរបានណាមានសរីរៈទាំងអស់គឺជាផ្នែកអ្នកមានគុណរបស់យើងជាអ្នកផ្ដល់ឲ្យបើសំបីតែសម្រស់ស្អាតបនបនយើងមែនក៏ប៉ុន្តែមគ្គមានគុណយើងជាអ្នកផ្ដល់យើងឲ្យសម្រស់ស្អាតឲ្យយើងមានដៃល្អឲ្យយើងមានជើងល្អឲ្យយើងមានអវយវៈល្អបើហើយចង់សងគាត់វិញសងតាមរបៀបណាណាពិចារណាទៅវិញទៅបើដោយស័ក្តិបណ្ឌិតស័ក្តិបណ្ឌិតមិនមែនជាការសងគុណគេទៀតស័ក្តិបណ្ឌិតជាការបូជាខ្លួនឯងឲ្យអន្តព្រាមដើម្បីបរិភោគបាទឃើញការបូជាការបូជាខុសអំពីការផ្ចាញ់បាទបើយើងដែរខ្ញុំកណាចង់ដុតខ្លួនឯងបូជាឪពុកម្ដាយខ្ញុំឲ្យសងគុណគាត់ឲ្យផុតទៅកុំឲ្យមានកម្មមួយគាត់ទៀតកាន់តែមិនកើតទៅហើយបាទអញ្ចឹងណាគុណមេដាបៃតានេះធំណាស់បើអត់មានកន្លែងណាមកបិទបាំងអត់មានកន្លែងណាមករារាំងអត់មានមកកន្លែងណាសងគុណមេដាបៃតានឹងបានទេហើយថាចុះបើគុណមេដាបៃតាធំមកជីវិតកណាខំប្រឹងរកស៊ីសងតែគាត់នឹងទៅថាទេអានឹងបើមិនអាចអញ្ចឹងទេក៏ប៉ុន្តែថា ការសងគុណមេដាបៃតានឹងលោកសំដែងមានពីរយ៉ាងទី1គឺអមិសទានណាមានបាយទឹកនំចំណីត្រីសាច់មាសពេជ្រកៅកងជូនគាត់ទៅតាមលទ្ធភាពបើស្គាល់ពាក្យថាលទ្ធភាពទេបើយើងមានទ្រព្យសម្បត្តិមានលុយ100000រៀលជូនឪពុក20000ជូនម្ដាយ20000ទុកខ្លួនឯងប្រមាណ10000ចាំកូនចៅប្រមាណ10000ធ្វើបន់ប្រមាណ10000បែងចែកតាមនឹងទៅអាហ្នឹងគេហៅថាលទ្ធភាពបាទបើមាន100000យកម៉ែឲ្យនោះទាទាំង100000អាហ្នឹងក៏មិនត្រូវដែរណាញោមណាអូហើយងាកមកវិញទៀតថាបន់នេះទៀតសោតចម្រើនប្រជជននេះគឺនៅក្នុងព្រះពុទ្ធសាសនាលោកលើកថាចម្រើនដោយហេតុ5យ៉ាងចម្រើនទាំងបច្ចចម្រើននឹងបានទាំងប្រយោជន៍បច្ចុប្បន្ននិងអនាគតជាតិបាទទី1ចម្រើនដោយសទ្ធាយវត្តតិសទ្ធាយវត្តតិចម្រើនដោយសទ្ធាជ្រះថ្លាសទ្ធាជ្រះថ្លាគឺការជឿទៅលើកម្មផលជឿទៅលើកម្មផលយ៉ាងម៉េចអពេលដែលញោមជឿថាធ្វើបន់បានបន់ធ្វើអាក្រក់បានអាក្រក់ពេលដែលញោមជឿយ៉ាងឆ្នឹងហើយទើបមានសទ្ធាជ្រះថ្លាចង់បំពេញបន់បំពេញទានថ្ងៃហ្នឹងបាទសង្ឃឹមថាបន់ហ្នឹងជួយយើងអាហ្នឹងឯងហៅថាធ្វើបន់បានបន់គេហៅថាជឿទៅដោយបញ្ញាសទ្ធាញោមកម្មផលហ្នឹងមានច្បាស់អញ្ចេះញោមពិចារណាបន្តិចទៅថាហេតុអីសត្វលោកផាន់យើងក្នុងភូមិយើងមានអ្នកខ្លះកើតមកបើមិនតាន់ប្រមាណផងត្រូវកំព្រាឪពុកមិនតាន់បានប្រមាណផងត្រូវកំព្រាម្ដាយបើអ្នកខ្លះកើតមកត្រូវគេបោះចោលបើអ្នកខ្លះកើតមកមានពណ៌សម្បុរមិនសប៉ុន្មានអាត្មាទេណាញោមបើមិនសអីចឹងទៅមានអ្នកខ្លះកើតមកមានសបល់សល្អស្រស់សោភាចឹងទៅនឹងមកពីអីមកអំពីបន់ដែលញោមសាងបើអ្នកខ្លះកើតមកមានបញ្ញាវៀងវៃបញ្ញាល្អមកអំពីអីមកអំពីគេសំបន់ពីខាងដើមមកអអ្នកខ្លះទៅរៀនបកែរៀនឆ្លាតមកពីអីមកពីបន់របស់គេញោមពិចារណាថាមិនបានថាមកពីបន់គេពីណាមានពេលវេលាច្រើនជាងពីណាអត់មានទេមានពេលវេលាតែ24ម៉ោងដូចគ្នាបាទមានពេលវេលាដូចគ្នាបើហើយទៀតសោតបើយើងពិចារណាទៅសិស្សសាលាវិញចូលរៀនក្នុងសាលាក្នុងថ្នាក់គ្រូតែមួយទៀតបាទមួយថ្នាក់មាន30នាក់ឧទាហរណ៍អញ្ចឹងទៅណាមានគ្រូមួយហេតុអីក៏មានសិស្សនឹងខ្លះជាប់លេខ1ខ្លះជាប់លេខ2ខ្លះជាប់លេខ3ខ្លះឆ្លាតខ្លះមិនសូវឆ្លាតថាមកអំពីបនដែលយើងសាងមកវាខុសគ្នាបាទអ្នកខ្លះស្អាតប៉ុន្តែរៀនមិនឆ្លាតបាទអ្នកខ្លះខ្មៅកញេះញេះមិនដឹងជាស្អីផងរៀនមិនដឹងជាណាជាណីផងប៉ុន្តែឆ្លាតញោមអានឹងបនយើងសាងមកវាអញ្ចឹងគាត់សាងបញ្ញាបនជួយគាត់បញ្ញាដល់ពេលរឿងហ្នឹងមានពិតប្រកបដែរញោមអាត្មាមានលោកបួសជាមួយគ្នាគេបួសកាលហ្នឹង35អង្គឥឡូវសឹកអស់ហើយសល់តែ2អង្គទេសល់តែអាត្មាហើយនឹងលោកលបងនោះហើយញោមឃើញអាត្មាខ្មៅប៉ុណ្ណឹងណាញោមណាលបងនោះខ្មៅជាងអាត្មាទៀតបើមែនណាញោមគេហៅលបងលឹមបងលឹមគេហៅបងសម្រាប់ហ្នឹងគឺខ្មៅមែនប៉ុន្តែលោកញោមអើយរៀនធម៌ណាញោមគេហៅបច្ចវេកណវិធីអចអចយថាបើអចយថាហ្នឹងឬក៏បើលោកបន្ទិញគេបន្ទិញតែ2 3យប់គេចប់មួយថ្នាក់ពីរថ្នាក់ហើយបើលោកដែរញោមណាគ្រាន់តែយថាបច្ចយ៉ាងប៉ុណ្ណឹងលងទិញ3 4ថ្ងៃអត់ចាំញោមយថាបច្ចយ៉ាងបវត្តមាណាំងទិញតែប៉ុណ្្នឹងលោកទិញ3 4ថ្ងៃអត់ចាំហើយបើលោកទិញចាំហើយលោកខានលឹកតែ2 3ថ្ងៃភ្លេចទៀតបាទ ដោយអនិច្ចាវត្តសង្ខារាញោមញោមធ្លាប់ឮហើយញោមខ្លះក៏ធ្លាប់ឮលោកសូត្រ4 5ដងចាំទៀតប៉ុន្តែលោកអត់ទេទិញហ្មងទិញហើយបើអត់រំលឹកភ្លេចទៀតបាទហើយមួយអង្គទៀតនោះឆ្លាតចំយ៉ាលោកឆ្លាតលោកដឹងថាលបងនឹងបកែទិញលោកអត់ទៅនៅកត់ណាទៅនៅកត់ជាមួយលបងនឹងហើយកត់ឈើខ្ញុំដឹងស្រាប់បន្ទប់ជាប់គ្នាលបងនឹងទិញលោកចាំដែរខ្ញុំឃើញហ៎បនណាបនវាខុសគ្នាអញ្ចឹងដល់ទៅពេលបណ្ឌកិសឹកអស់ហើយនៅសល់តាអ្នកលំបាកលបាក់ស៊ូស៊ូហ្នឹងនៅនឹងនៅពីរអង្គអាត្មាហើយបនលបងហ្នឹងមែនលបងហ្នឹងមានបនអឺប្រសើរត្បិតតលោកកើតមកសម្រស់ហ្នឹងក៏ខ្មៅជាងអាត្មាឲ្យការចាំហ្នឹងក៏មិនចាំដូចអាត្មាអញ្ចឹងបើអន្ទិញធម៌មិនចាំដូចគ្នាប៉ុន្តែលោកមានសំណាងមួយបនរបស់លោកមួយមិនបានប្រមាណការព្យាយាមរបស់លោកណាញោមណាធ្វើឲ្យអាចារ្យគណៈកម្មការនៅចំណោះជើងវត្តហ្នឹងស្រឡាញ់លោកដល់ពេលអាចារ្យគណៈកម្មការហ្នឹងមានបងប្អូនគេនៅស្រុកក្រៅគេក៏ឲ្យតានីលបងហ្នឹងទៅនៅស្រុកក្រៅបាត់ទៅនៅញូហ្សេឡង់នោះរាល់ថ្ងៃនៅញូហ្សេឡង់នោះ7 8ឆ្នាំហើយបើតែអត់ទាន់សនៅតែខ្មៅអដែលអញ្ចឹងហើយអាត្មានេះវិញស្វះស្វែងចង់ងាប់ញោមចង់ឲ្យគេធានាទៅលេងទៅនៅអីស្វះស្វែងបើដូចអាមេរិក6 7ដងឲ្យធ្លាក់ចង់វេទនាហើយគេឃើញមុខយើងគេថាព្រះអង្គគ្មានសង្ឃឹមទេមើលទៅមកវិញសូមអព្យាស្រ័យផងដេចគុណណែសូមមុនយកប៉ាសពតទៅវិញចោះខ្ញុំកណាមិនផ្ដល់អតិថការឲ្យទេធ្លាក់ទៀតចឹងទៅអឺ7 8ដងហ่ะបារាំងគេថាស្រួលណាស្រួលណាស់អាត្មាដាក់ទៅក្តុក3 4ដងទៀតធ្លាក់មិនមានវាសនាដើរអានឹងបននិយាយមកវិញថាបនហើយងាកមកវិញថាឥឡូវគ្រួសាររបស់ញោមបើញោមឃើញកូនខ្លះក៏ឆ្លាតកូនខ្លះក៏ឆ្លៀសកូនខ្លះក៏មិនសូវឆ្លាតកូនខ្លះក៏មិនសូវឆ្លៀសអានឹងធ្វើម៉េចយកបនសាងមកប៉ុណ្ណឹងប៉ុន្តែញោមសំណាងជាងគេគឺញោមបានកូនប្រុសកូនស្រីប្រកបដោយព្រហ្មវិហារធម៌បើសំណាងមួយទៀតបានមេដាបៃតាព្រហ្មវិហារធម៌ក្នុងព្រះពុទ្ធដីកាលោកសម្ដែងអំពីអានិសង្ស5យ៉ាងអានិសង្សមួយនោះលោកលើកអំពីញាតិសម្បទាញាតិសម្បទាហ្នឹងលោកលើកមកលោកអធិប្បាយថាញាតិប្រុសញាតិស្រីណែអ្នកណាបានសាងបុណ្យហ្នឹងដូចថ្ងៃហ្នឹងម្ចាស់ផ្ដើមទៀនបានអានិសង្សហ្នឹងអានិសង្សដែលបានញាតិសម្បទាហ្នឹងបើបានប្តីប្តីល្អអត់ចេះផិតប្រពន្ធអត់ចេះលិចលើស្មើក្រោមបើបានប្រពន្ធប្រពន្ធនឹងមិនចេះលិចលើស្មើក្រោមជាមួយប្តីស្មោះត្រង់នឹងប្តី បើមានឪពុកក្មេកមានម្ដាយក្មេកប្រកបដោយព្រហ្មវិហារធម៌ម្ដាយបង្កើតឪពុកបង្កើតប្រកបដោយព្រហ្មវិហារធម៌មិនតែប៉ុណ្ណោះទេបើមានកូនកូននឹងប្រកបដោយកន្លងធម៌បើមានអ្នកបំរើអ្នកមុខអ្នកការអ្នកក្រោយអីចឹងទៅអ្នកទាំងអស់គ្នានោះមកសិតតែស្មោះត្រង់ឃើញទេញោមអានឹងបនដែលសាងមកអញ្ចឹងទេបនដែលញោមសាងជុំគ្នាថ្ងៃនេះកើតចាប់ពីពេលនេះទៅរកជាតិខាងមុខណាញោមណាបើមានឪពុកប្រកបដោយព្រហ្មវិហារធម៌បើមានម្ដាយម្ដាយប្រកបដោយព្រហ្មវិហារធម៌បើមានឪពុកក្មេកម្ដាយក្មេកបើមានប្តីមានប្រពន្ធមានកូននឹងប្រកបដោយកន្លងធម៌ទាំងអស់គ្នាញោមណាសូមអនុមោទនាចង់បាននេះញោមអ្នកទាំងអស់គ្នាតែងតែប្រាថ្នានឹកឃើញរកទ្រព្យសម្បត្តិផ្សេងផ្សេងឧទាហរណ៍ថាថ្ងៃនេះខ្ញុំចង់រកទទួលទានឲ្យបានចំណូលប៉ុណ្ណេះ1000ដុល្លារឧទាហរណ៍ចឹងទៅក៏ប៉ុន្តែភ្លេចប្រាថ្នាខ្លួនឯងថាក្រោកមកឲ្យមានប្តីហ្នឹងល្អក្រោកមកឲ្យមានប្រពន្ធល្អក្រោកមកឲ្យមានញាតិល្អអត់បើថ្ងៃហ្នឹងរកបាន1000មែនតែក្រោកមកជួបប្តីទៅកម្ៅចឹងទៅឬក៏ជួបមនុស្សអត់ត្រូវគ្នាប៉ែនភ្នែនក៏បានដែរតាមសម្រួលញោមណាឬក៏ក្រោកមកញោមណាជួបមនុស្សអត់សบายចិត្តហើយតើអត់សบายចិត្តហើយញោមរកសេរីមកពីណា អត់សេរីទេបើអញ្ចឹងទេណាបនដែលយើងសាងថ្ងៃនេះញាតិសម្បទាហ្នឹងអ្នកនៅជុំវិញយកខ្លួនយើងប្រកបដោយព្រហ្មវិហារធម៌អញ្ចឹងទេសេរីកើតឡើងទៅតាមនឹងដែរញោមសូមអនុមោទនាកើតមកឃើញមុខប្រពន្ធក៏ញឹមស្អាតចឹងទៅមានសុភមង្គលអក្រោកមកឃើញប្តីណាចឹងទៅញញឹមស្រស់ហ្នឹងក៏មានសុភមង្គលកើតមកឃើញអ្នកជុំវិញខ្លួនប្រកបដោយព្រហ្មវិហារធម៌សុភមង្គលណាញោមប៉ុន្តែអាត្មាប្រហែលជាគ្មាននិស័យបានឃើញប្រពន្ធសុភមង្គលគេទេមើលទៅបើឥឡូវអាយុ70ហើយហ្នឹងញោមបើថ្មិចបើកថ្មិចបើក70ហើយហើយមិនដឹងនាងណាគេយកទេអឺនិយាយចំទៅប្រហែលឆ្នាំមុនសុំញោមសឹកដែរឯងកាលនៅក្មេងញោមកាលនៅសង្ហានោះណាបើអូ10ឆ្នាំមុនសង្ហាណាញោមអឺសុំញោមសឹកសម្ដែងញោមអាត្មានោះក៏លយដែរញោមអើយញោមអាត្មាសុំសឹកឲ្យញោមគាត់មើលមុខអាត្មាហើយគាត់និយាយថាចេះលោកកូនចង់សឹកអបើសឹកសឹកទៅមិនមែនមុខអីកណាឯណាណែលើសម្ដែងញោមអញ្ចឹងដូចមានអារម្មណ៍ថាដបោហេញោមឲ្យសឹកហើយញោមអត់ខ្វល់ផងដល់តែមកវត្តវិញគិតមកទោះអឺណងសឹកសឹកទៅរឿងរបស់យើងមិនមែនរឿងរបស់គាត់ផងបានពិចារណាទៅគិតចោះគិតឡើងក៏លែងសឹកមកដល់សពថ្ងៃហ្នឹងទៅអាហ្នឹងមិនមែនមកពីអីទេមកពីបនយើងសាងបើប៉ុន្តែអាត្មាក៏ជូនបនកុសលបនដែលអាត្មាបានសាងពភ្នោះបើប្រមាណ18ឆ្នាំមកនេះសូមបនកុសលទាំងតូចទាំងធំបនសាងពភ្នោះបនធ្វើសេចក្តីល្អទាំងឡាយហ្នឹងជូនដល់ញោមម្ចាស់ទានជូនដល់ញោមញោមយើងទាំងអស់គ្នាបានចំណែកបនស្មើស្មើនឹងអាត្មាញោមណាសូមអនុមោទនាសូមឲ្យបនហ្នឹងជួយទ្រទ្រង់អាត្មាហ្នឹងបួសបានយូរទៀតចោះញោមសូមអនុមោទនាទេមែនណាញោមបើបនអស់ហ่ะបើអិនមកខាត់ទៀតក៏ត្រូវតែសឹកដែរមែនទេញោមបើបើបនបនអស់បើអិនមកខាត់ទៀតក៏ត្រូវសឹកដែរតែបើបននៅទេទោះបីនាងណាស្អាតមកមិនក៏ទៅមិនរួចដែរនាងអើយបើបនយើងមិនតាន់អស់មិននៅបួលរហូតមិនចឹងញោមបើអញ្ចឹងសូមឲ្យបនល្អឲ្យបនប្រសើរថ្លៃថ្លាចឹងទៅឲ្យបនហ្នឹងណាខំប្រឹងសាងទាំងអស់គ្នាហើយអាត្មាលើកចម្រើនអំពីចម្រើនប្រជជនចម្រើនតាមពុទ្ធសាសនាមាន5ទី1សទ្ធាជឿទៅលើកម្មផលដែលអាត្មាលើកមកមិញណាញោមបើអ្នកខ្លះប្រឹងក្រោកតាមពីព្រលឹមទៅដល់ប្រលប់របានទទួលទានតល្មមអ្នកខ្លះគេមួយថ្ងៃយើងយើងដែរគេរតិចតិចប៉ុន្តែចំណូលគេនឹងច្រើនអាហ្នឹងបនគេមកចឹងអាហ្នឹងជឿទៅលើកម្មផលសទ្ធាទីម៉ោងប្រហែលនេះញោមម៉ោង10ម៉ោង5 10ទីទៀតចប់ហើយញោមយូរឯងបើអាហ្នឹងតាក់តងជាមួយនឹងណាអឺសទ្ធា5ចម្រើន5យ៉ាងទី1សទ្ធាទី2ណាសិលអ្នកវត្តតេចម្រើនដោយសិលចម្រើនដោយសិលនេះសាធុសពបរោះប្រុសស្រីទាំងឡាយសិលនឹងមានធម៌របស់សិលនឹងគូផ្សេងទៀតបើប៉ុន្មានមិនលើកទេព្រោះពេលវេលាយើងល្មមសិលនេះសូមឲ្យម្ចាស់ផ្ដើមទានប្រធានផ្ដើមបន់មានសិលជាប់នៅក្នុងខណ្ឌសន្តាននឹកដល់ពុទ្ធដើមពុទ្ធសាសនាឬក៏នឹកដល់ដើមពុទ្ធបញ្ញត្តិដើមពុទ្ធបញ្ញត្តិអត់មានសិលទេញោមអត់មានសិល5ទេប៉ុន្តែអ្នកទាំងអស់នោះគឺមានគុណធម៌គឺមានសិលជាប់ខ្លួនតែម្ដងសិល5នឹងព្រះអង្គបញ្ញត្តិមកក្រោយតាព្រះអង្គបញ្ញត្តិពេលដែលព្រះអានន្ទទូលសួរបបិទ្ធព្រះអង្គដល់ចម្រើនបន្ទាប់ពីព្រះអង្គចូលបរិនិព្វានទៅបាសកបាសិកាបានអីគោរពបូជាបានអីប្រតិបត្តិព្រះអង្គថាមនាលអានន្ទអ្នកណាយើងនឹងតថាតថាគតនឹងបញ្ញត្តិសិល5បាណាតនីកាមេមកដើម្បីឲ្យពុទ្ធបរិស័ទគោរពបូជាដើម្បីឲ្យពុទ្ធបរិស័ទសមាទាននៅសិលហ្នឹងដើម្បីប្រតិបត្តិបើឲ្យចប់ពីខាងដើមនោះមានការបញ្ញត្តិអញ្ចឹងឈ្មោះថាសិលដែរទេគណៈណាមិនទាន់បញ្ញត្តិគណៈនោះមិនទាន់ជាមានអីទេក៏ប៉ុន្តែមនុស្សគណៈនោះញោមហើយ មានគុណធម៌មានបុណ្យខ្ពស់គឺមាននៅព្រហ្មវិហារធម៌ជាគូរបស់សិលណាព្រហ្មវិហារធម៌ជាគូរបស់សិលមនុស្សមានព្រហ្មវិហារធម៌ទាំងអស់ហ្មងមិនថានៅពីក្រោយខ្នងគេមិនថានៅពីមុខគេមិនហ៊ានសម្លាប់សត្វទេបាទអានឹងអញ្ចឹងណាញោមហើយយើងសពថ្ងៃនេះមិនហ៊ានសម្លាប់សត្វដោយសារអីដោយសារនឹកឃើញទេអញសមាទានសិល5មិនហ៊ានសម្លាប់សត្វអានឹងមិនមែនហៅថាសមាទានសិលទេមនុស្សដែលខ្លាចបាបជាបុគ្គលអ្នកបរិបូរណ៍ទៅដោយសិលហើយអញ្ចឹងទេថ្ងៃនេះញោមណាបំពេញបុណ្យនេះសូមឲ្យញោមបរិបូរណ៍ទៅដោយសិលបរិបូរណ៍ទៅដោយព្រហ្មវិហារធម៌ចាប់ពីពេលនេះតរៀងទៅញោមសូមអនុមោទនាអានឹងទី2ទី3ហ្នឹងណាសុតេនវត្តតិបើតកតងជាមួយនឹងសតការស្ដាប់ចម្រើនដោយការស្ដាប់ស្ដាប់ហ្នឹងបើបកស្រាយក៏វែងដែរញោមប៉ុន្តែមិនចាំបាច់អីច្រើនទេបើស្ដាប់ដោយត្រេះរិះពិចារណារឿងហេតុណាដែលញោមស្ដាប់ហើយយកដាក់ពិចារណាក៏យកចោះរឿងណាដែលស្ដាប់ហើយមិនត្រូវពិចារណាក៏វាត់ចោលតែម្ដងកុំខ្វល់កុំខ្វាយជាមួយបើណាញោមនឹងសតៈគឺការស្ដាប់ស្ដាប់នឹងទៀតសោតសពថ្ងៃនេះដោយការស្ដាប់ធ្វើឲ្យមនុស្សអន្តរាយច្រើនហ្មងញោមណាអញ្ចឹងអាត្មាលើកការស្ដាប់នឹងមិនតិចចាស់ញោមមិនថាអត់លើកទេប៉ុន្តែបើមិនលើកវាមិនអស់ចិត្តឥឡូវនេះបើគេបោកយើងបានដោយសារគេប្រកែនិយាយមែនទេញោមញោមគេបោកយើងបានដោយសារគេប្រកែនិយាយហើយអ្នកនិយាយទាំងអស់នោះណាតាមអាត្មាមើលតត្តភាពបច្ចុប្បន្នសុទ្ធសឹងតែជាអ្នករៀនបានខ្ពស់អ្នកខ្លះចប់បរិញ្ញាបត្រអ្នកខ្លះចប់បណ្ឌិតអនុបណ្ឌិតមែនទេញោមចាស់បុណ្យបើញោមអញ្ចឹងទៅកាន់ថ្នាំមកកំប៉ុងយកទៅលក់ឲ្យគេដាក់ថ្នាំមកយាមមកថង់យកទៅលក់ឲ្យគេអ្នកមានស្មាគេទិញហ៎គេអត់ទិញទេប៉ុន្តែពួកអ្នកមានពួកអ្នកបណ្ឌិតអស់នោះយកថ្នាំមកបោកយើងឧទាហរណ៍ចេះថ្នាំមកកំប៉ុងហ្នឹងគេមកគេផ្សព្វផ្សាយណែបងប្អូនណែជើញមុខចាស់ចាស់ចេះត្រូវខ្នាច់គេនេះមកនេះឈឺអូយឈឺចកេះឈឺដៃឈឺជើងក៏គេឃើញតែឈឺដៃឈឺជើងគេញញឹមដាក់ឲ្យញោមគេយកថ្នាំមកអូយអមមកអូយម្ដាយអើយណែថ្នាំខ្ញុំប្រកែណាស់អីប្រកែណាស់ណែព្រេងកាឡាខ្ញុំប្រកែណាស់អ៊ំឯងរត់ទៅគេយកអាល្អហ្នឹងមកឲ្យយើងរត់ណាឲ្យយើងរត់ដល់ពេលយើងរត់ទៅវាធូរមែនណាញោមដល់ពេលធូរមែនគេថាចេះណែបើធូរហើយអ៊ំឯងទិញទៅអានេះមួយខ្លង20រៀលឬក៏100000អញ្ចឹងទៅដល់ពេលលូកកប៉ាវមើលមានតែ80000ក្មួយអើយមិញមានតែ80000 80000ក៏លក់ឲ្យអ៊ំទៅលក់អញ្ចឹងទៅអូសពផ្សាយតគ្នាអញ្ចឹងទៅក្នុងគ្នាមកទិញតែចុងក្រោយផលិតផលអត់កើតបាទហើយសួរអ្នកទាំងអស់គ្នានោះអ្នកយ៉ាងណាសុទ្ធសឹងតែជាអ្នករៀនដំបញ្ញាបត្ររៀនដល់បណ្ឌិតហើយមករយៈចុងក្រោយនេះឃើញសិតតអុកញ៉ាដើរមកបោកប្រជាពលរដ្ឋចឹងបានអាត្មាថាអ្នកមានបោកអ្នកក្រអានឹងមកពីអីការស្ដាប់ណាញោមណាបើការស្ដាប់មកដល់គេថាអញ្ចេះគេមិនមែនបោកញោមទេបោកដល់លោកទៀតណាតិចអត់ជឿអាត្មាស្ដាប់ខ្លួនឯងហ្មងគេថាចេះដៃគុណដៃគុណយកលុយមកដាក់ជាមួយក្រុមហ៊ុនកណាទៅណែ1000បានគេហៅថាគេថា100ណា100បានការ10%អញ្ចឹងណាញោមអញ្ចឹង1000បានការ100មួយខែអូមែនទេញោមធ្លាប់លឺទេបើគេថាអញ្ចឹងដៃគុណយកមកដាក់មកដល់ពេលអាត្មាអត់មានលុយដាក់វាមិនអីស្រាប់តែកន្លះខែមួយខែក្រោយលឺញោមនោះខ្លះអស់10000ខ្លះអស់5000ខ្លះក៏លក់ដីខ្លះក៏លក់នេះលក់នោះញោមគិតមើលបើ100%ចំណេញឲ្យការ10% 1000ដុល្លារការ100 10000ដុល្លារការ1000បើយក10000ដុល្លារយកទៅដាក់ជាមួយគេមួយខែ1000មួយខែ1000យកទៅណាមែនទេញោមណាបើមានណាវាឲ្យមែនទេញោមវាឲ្យ4 5នាក់ដំបូងអញ្ចឹងទៅណាវាឲ្យមែនមើលតែបានច្រើនហើយដាក់កវិចរត់បាត់នឹងគេបោកអានឹងការស្ដាប់ឃើញទេញោម អញ្ចឹងអាត្មាចង់បញ្ជាក់ញាតិញោមថាយើងអ្នកស្រុកស្រែចំការនេះគ្រោះថ្នាក់ណាស់គ្រោះថ្នាក់ណាស់ញោមបើទោះបីគេមិនបោកតាមផ្លូវលុយដោយអាត្មាថាមិញក៏គេមកបោកតាមផលិតផលនេះផលិតផលនោះដែរហើយទិញមកយកមកចោលគ្រប់តែគ្នានឹងប្រើស្អីកើតអូអត់កើតទេញោមអញ្ចឹងណាអានឹងសត្វតគឺការស្ដាប់នឹងសូមឲ្យញោមមានបើអ្នកមានបញ្ញាទៅស្ដាប់ហើយក៏រលាស់ផុតទៅអញ្ចឹងទេសូមឲ្យញោមស្ដាប់ហើយឲ្យមានបញ្ញាបញ្ញាជាប់នៅក្នុងខណ្ឌសន្តានរបស់ញោមចាប់ពីពេលនេះតរៀងទៅសូមអនុមោទនាណាពេលវេលាក៏វែង40នាទីហើយញោមអើយបើទី4នោះគឺចាកេអ្នកវត្តតេចាកៈគឺចំណាយទ្រព្យធនបើអ្វីដែលគួរចាយបច្ចុប្បន្ននេះកាន់តែប្រយ័ត្នទៀតបើលុយណាគួរចាយសុំចាយណាញោមណារបស់ណាមិនគួរចាយមិនគួរទិញកុំទិញអីបើលុយនៅកប៉ាវយើងវាប្រសើរជាងលុយនៅកប៉ាវគេហើយឥឡូវនេះសេដ្ឋកិច្ចពិភពលោកកំពុងមានបញ្ហាកូវីដមួយសាបន្ទាប់ពីកូវីដមកសង្គ្រាមអ៊ុយក្រែននិងមួយសាបន្ទាប់ពីនោះមកយើងវាអភ័ព្វអីខ្មែរយើងយកមកសង្គ្រាមទល់ដែនទៀតសេដ្ឋកិច្ចមិនតាន់ល្អផងឥឡូវនេះសើមិញនេះណាពិភពលោកណាអ៊ុយក្រែននិងអ៊ីរ៉ង់អីអ៊ីស្រាអែលនិងអ៊ីរ៉ង់នោះបាញ់គ្នាហើយហេតុអីបានប្រទេសគេបាញ់គ្នាមកប៉ះពាល់ដល់យើងញោមអឺអ៊ីរ៉ង់នឹងជាកន្លែងផ្លូវអ៊ីរ៉ង់នឹងជាកន្លែងនាំប្រេងធំជាងគេលើពិភពលោកបើប្រេងគឺនាំកាត់ព្រំគេហៅថាការគ្រប់គ្រងរបស់អ៊ីរ៉ង់នឹងហើយចុះបើអ៊ីរ៉ង់នឹងកំពុងបន្ទុះស្គ្រាមចឹងហើយប្រេងដឹកមិនចាញ់បាទសេដ្ឋកិច្ចពិភពលោកធ្លាក់ចុះតែម្ដងញោមប៉ុន្តែញោមណាមានមាសអីត្រូវប៉ាន់ហើយអាត្មាគិតថាបើសិនជាសង្គ្រាមអ៊ីរ៉ង់កើតឡើងមែនអ្នកមានមាសត្រូវប៉ាន់ហើយឥឡូវមែនមាសឡើងថ្លៃរហូតដោយសារអីដោយសារពិភពលោកលុយលែងសូវមានតម្លៃបើលុយលែងសូវមានតម្លៃហើយសេដ្ឋកិច្ចនឹងធ្លាក់ចុះកាន់តែខ្លាំងអញ្ចឹងបញ្ជាក់ញាតិញោមមកវិញថាចាកៈការចាយវាយអាត្មាមិនបានលើកអំពីការចាយរបៀបពុទ្ធសាសនាទេអាត្មាលើកអំពីតថភាពបច្ចុប្បន្នមកថារបស់ណាគួរចាយក៏ចាយរបស់ណាគួរទិញក៏ទិញមិនគួរកុំទិញអីទុកលុយសិនទៅណាញោមបើអានឹងតាក់តងជាមួយនឹងទី4ហ្នឹងហើយទី5នោះតាក់ទងជាមួយនឹងបញ្ញាយវត្តតេបញ្ញាយវត្តតេហ្នឹងគឺចម្រើនដោយបញ្ញាបញ្ញាវាងវៃបញ្ញាអស្ចារ្យសូមឲ្យញោមញាតប្រុសស្រីទាំងអស់ម្ចាស់ដើមទានជាពិសេសញោមដែលគេធ្វើចម្រើនបច្ចុប្បន្នឲ្យហ្នឹងណាសូមឲ្យមានបញ្ញារហ័សបញ្ញាអស្ចារ្យបញ្ញាខ្លាំងក្លាបញ្ញាបដិបទានចាប់ពីពេលនេះតរៀងទៅញោមណាសូមអនុមោទនាបើនៅក្នុងកន្លែងមួយលោកលើកថាបើទោះមានបណ្ណាក៏គង់នឹងស្លាប់បើស្អាតបណ្ណាក៏គង់តែស្លាប់ពូកែយ៉ាងណាក៏គង់តែស្លាប់ទេបំផុតនៃជីវិតយើងគឺស្លាប់អញ្ចឹងទេគ្មានអ្នកណាកិច្ចអំពីសេចក្តីស្លាប់បានទេបើយើងដឹងថាកិច្ចសេចក្តីស្លាប់មិនបានគឺសាងល្អសាងបន់ធ្វើបន់ធ្វើទៀតដោយម្ចាស់បន់ថ្ងៃនឹងអញ្ចឹងប៉ុណ្ណាបើដល់អំណាចនៃបន់កុសលថ្ងៃនេះមានច្រើនអាត្មាចង់លើកអានិសង្សមកប៉ុន្តែដូចច្រើននាទីហើយបើមើលម៉ោងស្រួលបួលតិចញោមអញ្ចឹងទេទុកឲ្យលោកគ្រូចាអឺតែយើងអត់មានកម្មវិធីអីទៀតទេណាញោមណោះអត់មានទេអញ្ចឹងអាត្មាលើកអានិសង្សនឹងបន្តិចបញ្ចប់កម្មវិធីតែម្ដងបើអានិសង្ស5យ៉ាងហ្នឹងទី1ញាតិសម្បទាបើញាតិសម្បទាដែលអាត្មាបានលើកមិញហើយមានប្តីមានប្រពន្ធអីចឹងទៅណាឲ្យល្អឲ្យប្រសើរចឹងទៅអញ្ចឹងឲ្យញោមញោមបរិបូរណ៍ទៅដោយអានិសង្សទី1នឹងគ្រប់គ្នាសូមអនុមោទនាទី2សិលសម្បទាបរិបូរណ៍ទៅដោយសិលសិលនឹងយ៉ាងម៉េចសិលនឹងកើតមកភ្លាមគឺមានគុណធម៌កើតមកភ្លាមគឺមានព្រហ្មវិហារធម៌កើតមកភ្លាមគឺចេះខ្លាចបាបចេះកោតចេះខ្មាស់បាបបើអញ្ចឹងទេដល់អំណាចនៃការបំពេញបុណ្យថ្ងៃនេះណាសិលសម្បទាបរិបូរណ៍ទៅដោយសិល ញោមញាតប្រុសស្រីទាំងខ្លួនឯងក្តីទាំងប្តីទាំងប្រពន្ធទាំងកូនទាំងអសូមឲ្យមានសិលសូមឲ្យប្រសើរឡើងសូមឲ្យសិលនឹងជាស្ពានសិលនឹងជាយានចាប់ពីពេលនេះតរៀងទៅសូមអនុមោទនាបាទទី3នោះគឺភោគទ្រព្យបាទសូមឲ្យទ្រព្យសម្បត្តិស្ដុកស្ដំមាសពេជ្រកៅកងបន្ទុសរកាលុយកាក់សបាយចាយវាយមិនចេះខ្វះបជាពិសេសញោមត្រូវការបំណងពេញចិត្តវត្ថុណារីករាយរបស់ណាសូមឲ្យបានវត្ថុនោះបានរបស់នោះដោយសេចក្តីបំណងប៉ងប្រាថ្នាសូមអនុមោទនាបទី4អារោគចបរិមាលាភោអារោគចបរិមាលាភោនេះការមិនមាននៅរោគបការមិនមាននៅរោគនឹងយ៉ាងម៉េចដល់អំណាចនៃការបំពេញបុណ្យបំពេញកុសលថ្ងៃនេះឲ្យញោមប្រុសញោមស្រីទាំងអស់គ្នាមាននៅសុខភាពល្អដោយណាមានប្រជជនវែងយឺនយូរដល់អំណាចនៃការបំពេញបុណ្យហើយអានិសង្សនោះគឺកលៀនភេសជ្ជទានបកលៀនភេសជ្ជទានបានប្រគេនភេសជ្ជៈដល់ព្រះសង្ឃអានិសង្សបុណ្យដែលធ្វើឲ្យញោមមានសុខភាពល្អសុខភាពល្អនេះឲ្យដូចបព្រះបណ្ណកថែព្រះបណ្ណកថែមានបច្ចុប្បន្នមានអាយុ160ឆ្នាំ160ឆ្នាំលោកអត់ដែរឈឺអីទេញោមបលោកគេហៅថាជំងឺធម្មជាតិឈឺពោះអាហ្នឹងក៏ជំងឺដែរឈឺបត់ដៃបត់ជើងហ្នឹងណាអាហ្នឹងជំងឺហើយបមានតែជំងឺធម្មជាតិតិចតួចប៉ុណ្ណោះឯងប៉ុន្តែជំងឺផ្សេងផ្សេងអត់មានទេអត់មានមកឈឺឆ្អឹងអត់មានមកឈឺឆ្អែងអត់មានមកឈឺសន្លាក់ដូចយើងទេដល់អំណាចអីគេដល់អំណាចពេលអតីតហ្នឹងជាព្រាមហ្នឹងបានប្រគេននៅភេសជ្ជៈទានដល់ភិក្ខុសង្ឃបានប្រគេននៅថ្នាំកែរូបដល់ភិក្ខុសង្ឃដល់ពេលប្រគេនហើយប្រាថ្នាថាខ្ញុំកណាប្រគេនថ្នាំកែរោគហ្នឹងដល់ព្រះអង្គហើយសូមឲ្យខ្ញុំកណាកុំឲ្យមានរោគគ្រាន់តែប្រាថ្នាប៉ុណ្្នឹងឯងញោមបច្ចុប្បន្នញោមមកបាទ160ឆ្នាំអត់មានរោគអត់មានឈឺស្កាត់ទេព្រះសម្មាសម្ពុទ្ធឲ្យអេតតិកៈដល់ភិក្ខុអាហ្នឹងថាជាអ្នកមិនមានរោគជាអ្នកមានណាសុខភាពល្អអញ្ចឹងទេដល់អំណាចនៃបុណ្យថ្ងៃនេះឲ្យយើងមានសុខភាពល្អដោយបណ្ណកថែដែរញោមសូមអនុមោទនាបទី5នោះអត់មានអីទេគឺសមាទិដ្ឋិការយល់ត្រូវញោមពិសេសណាស់ដែលការយល់ត្រូវលោកឪពុកអ្នកម្ដាយបើមានកូនយល់ត្រូវសប្បាយចិត្តទេញោមសប្បាយបើញោមបានប្រពន្ធមកប្រពន្ធយល់ត្រូវបើមានអ្នកជុំវិញយល់ត្រូវសិតសឹងតែការសប្បាយចិត្តបំផុតហើយអញ្ចឹងទេសូមឲ្យញោមអំណាចនៃបុណ្យអានិសង្សនេះឲ្យការយល់ត្រូវយល់នៅសមាទិដ្ឋិយល់នៅពធយល់នៅអ្វីដែលល្អយល់អ្វីដែលប្រកបយល់អ្វីដែលប្រសើរអ្វីដែលសច្ចៈសូមឲ្យយល់ឃើញយ៉ាងដូច្នោះសូមឲ្យយល់ឃើញនៅសមាទិដ្ឋិយល់ឃើញនៅបញ្ញាវៀងវៃបញ្ញាអស្ចារ្យបញ្ញាខ្លាំងក្លាបញ្ញាបដិបទាបញ្ញារហ័សបញ្ញាមុតស្រួចបញ្ញាបដិបទាចាក់ធ្លុះនៅសច្ចធម៌សូមអនុមោទនាបើអាត្មាភាពចូលរួមសម្ដែងបណ្ណាប៉ុណ្ណេះតាមការពិតនៅមានលើកជាច្រើនទៀតបណ្ណាពេលវេលាខ្លីជាធម្មកថាប៉ុណ្ណឹងហើយស្ដាយដែរមករៀងយឺតក៏ពេលវេលាមិនបានវែងចឹងសូមអធិស្ឋានចឹងទេមុននឹងបញ្ចប់ខ្ញុំកណាអាត្មាភាពក៏សូមប្រម៉ែប្រមពុទ្ធផ្ដំមហាកុសលដែលកើតអំពីធម្មទាននិងអមិសទានកើតអំពីសេចក្តីល្អសពគ្រប់បែបប្រការកើតអំពីសេចក្តីរីករាយកើតអំពីសេចក្តីកើតអំពីសុភមង្គលកើតអំពីណាសេរីទាំងឡាយកើតអំពីលៀបទាំងឡាយកើតអំពីយុះទាំងឡាយឧទ្ទិសដល់បព្វការីជនរបស់ញោមដែលបានបាក់កាយរំលាយខណ្ឌទៅកាន់លោកខាងមុខក៏នៅក្នុងនោះដែរញាតិទាំង7សន្តានណាញោមត្បិតតែយើងមិនបានរៀបរាប់ចាឈ្មោះអស់ក៏ពិតមែនប៉ុន្តែយើងសូមឧទ្ទិសទាននឹងដល់ញាតិផងយើងរបៀបឧទ្ទិសទានគឺស្រួលណាស់ញោមតែខ្លាចតែញោមអត់បានចាប់យកបាទឧទ្ទិសទានបើញោមអត់បានរៀបរាប់ឪពុកនេះម្ដាយនេះតានេះតានោះទេញោមត្រូវឧទ្ទិសអញ្ចេះឧទ្ទិសថាខ្ញុំកណាសូមឧទ្ទិសទាននេះដល់ញាតិក្នុងសង្សារវដ្តទាំងអស់ ដែលបានបាក់កាយរំលាយខណ្ឌទៅកាន់លោកខាងមុខ ឬដែលបានចែកឋានទៅ ឲ្យពួកគាត់ទទួលត្រីអអនុមោទនាចោះ តែប៉ុណ្្នឹងឯងញោម។ បើឥឡូវថាតាមអាត្មាទាំងអស់គ្នាបន្តិចណាញោមណា សូមអនុមោទនា ថាឲ្យឲ្យចាំតែម្ដង។ ខ្ញុំកណាសូមឧទ្ទិសទានដល់ញាតិក្នុងសង្សារវដ្ត តែបានចែកឋានទៅកាន់លោកខាងមុខ មកទទួលត្រីអបននេះដោយសេចក្តីបំណង សូមអនុមោទនា។ ញោមថាតែប៉ុណ្្នឹងក៏បានដែរ បនហ្នឹងគឺដល់ញាតប៉ុនយើងហើយ មិនបាច់ចាំ អូ ខ្ញុំកណាឧទ្ទិសដល់ឪពុកនេះម្ដាយនោះ បើយើងចាំឈ្មោះក៏ល្អដែរ បើយើងមិនចាំទេ ឧទ្ទិសតែប៉ុណ្្នឹងទៅបានហើយ។ បើឧទ្ទិសតែប៉ុណ្្នឹងទៅដល់ញាតពួកគាត់ហើយ អញ្ចឹងទេ ឧទ្ទិសនេះដល់ញាតពួកគាត់បានតកើតទីដល់ពងពោះទីភ័យយោភាព ដោយសេចក្តីឧទ្ទិសគ្រប់គ្នា សូមអនុមោទនា។ ម្យ៉ាងម្យ៉ាងទៀត សូមបុណ្យកុសលទាំងឡាយកើតអំពីសេចក្តីល្អនេះ ជូនដល់ញោមប្រុសញោមស្រីម្ចាស់ផ្ដើមទានប្រធានផ្ដើមបុណ្យ ជូនដល់ញោមបាសិកាញ៉ែមហាណា បាសកញ៉ែមហាន បើអឺបាសិកាយិនដានី បាសិកាយិនដាលីណា បាសកញ៉ែមសុផាត បាសិកាឌីសាមេត បាអឺសិកាអឺសុនគីប្រណា ឲ្យព្រមទាំងញាតិទាំងអស់ ឲ្យមាននៅសុខភាពល្អ ឲ្យមានប្រជជនអាយុវែងយឺនយូរ ឲ្យញោមណាប្រកបទៅដោយបញ្ញាវៀងវៃ បច្ចាសមាទិដ្ឋិ ចាប់ពីពេលនេះជាតិនេះតរៀងទៅ សូមអនុមោទនា។ ព្រះស្អាមេត្រីព្រះអង្គត្រាស់ដឹងជន់ថ្មីសម្រាប់ធម៌ណា សូមឲ្យព្រះអង្គបានមកប្រោះយើងសម្រាប់ធម៌នោះដោយសេចក្តីបំណងយ៉ាងដូច្នោះដែរ សូមអនុមោទនា។ អាយ៉ាងសង្កបេតាំងធម្មទេសនាង ការសម្ដែងពធមកបណ្ណាបណ្ណាក៏សន្មត់ចប់ដោយសង្ខេបបែបខ្លី អេវ៉ាំង។